ជួនថាកម្ពុជាគិតមានលេខសំគាល់លេខ1មកពេញចិត្តកម្ពុជាគិតពុំភ្លេចថាគំរូគាត់ឲ្យបានច្រើនចាអរគុណដែរកម្ពុជាគិតអាចសម្រាប់បានអរគុណច្រើនហើយសូមបញ្ជាក់បន្ថែមជូនដល់បងប្អូនដល់គ្នាសម្រាប់ការផ្ញើសារនៅតែទទួលបសារពីសំណាក់បងប្អូនដល់គ្នាហើយសម្រាប់កម្ពុជាគឺមានលេខសម្គាល់លេខ1បាទគ្រប់កម្មវិធីមានលេខសម្គាល់លេខ2នៅពេលក្រោយបងប្អូនបានជួយពីការបង្ហាញសមត្ថភាពនៅលើវិទ្យាសាស្ត្រទី3សម្រាប់ពេលនេះសូមកម្មញាសម្រាប់បន្តិចសិនតែឡេបតិឡេเออ
Cảm ơn anh. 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 Cảm ơn